ាទលោកអ្នកនាងជាទីមេត្រីយើងដឹងថាថ្ងៃទី7ខែកញ្ញានេះគឺជាទិវាពលកម្មអន្តរជាតិពិភពលោកយើងឃើញថាកម្មករនៅក្នុងប្រទេសកាណាដាជាពិសេសស្ថិតនៅក្នុងខេត្តអនតារីយ៉ូទីក្រុងតូរ៉ន្តូក៏ប្រារព្ធដែរក៏ប៉ុន្តែការប្រារព្ធទិវានេះមិនមែនមានតែកម្មករនោះទេយើងឃើញថាមន្ត្រីរាជការគ្រូបង្រៀនក៏បានចូលរួមធ្វើដែរគឺថាមានការចូលរួមយ៉ាងច្រើនកកកមែនទែនតែគេដើរដង្ហែក្បួននៅតាមបណ្ដាផ្លូវនានាក្នុងទីក្រុងតូរ៉ន្តូឲ្យឈ្មោះចេញពីសាលាត្រង់មកហើយពិធីនេះគឺសប្បាយរីករាយមែនទែនដែលកម្មករទាំងអស់គេបានជួបជុំគ្នាហើយគេបានបន្លឺសម្លេងរបស់គេនៅក្នុងស្មារតីសាមគ្គីហើយអ្វីដែលគេចង់បានទោះបីជាប្រទេសកាណាដានេះមានការគោរពសិទ្ធិមនុស្សមានការគោរពច្បាប់គោរពសិទ្ធិកម្មករហើយកម្មករដែលទទួលបានប្រាក់ខែទាបបំផុតនោះគឺថា1ម៉ោង11ដុល្លារយើងឃើញថាព្រឹត្តិការណ៍នៅព្រឹកនេះក៏មានការចូលរួមពីសំណាក់ប្រជាប្រដ្ឋខ្មែរយើងផងដែរដែលជាខ្មែរកាណាដាដូច្នេះដើម្បីដឹងថាតើកាណាដាគោរពយកចិត្តទុកដាក់ដល់កម្មកររបស់គេយ៉ាងណាហើយប្រាក់កម្រៃជីវភាពរបស់គេរស់នៅសមរម្យយ៉ាងណានោះសូមបងប្អូនជួបជាមួយនឹងប្រជាប្រដ្ឋខ្មែរយើងដែលកំពុងចូលរួមក្នុងវិបលកម្មអន្តរជាតិក្នុងខេត្តអនតារីយ៉ូទីក្រុងតូរ៉ន្តូដូចតទៅបាទសូមជើញទីវិបលកម្មអន្តរជាតិនៅប្រទេសកាណាដាខ្ញុំមានអារម្មណ៍សប្បាយរីករាយព្រោះថាថ្ងៃនេះជាថ្ងៃគោរពសិទ្ធិកម្មករទាំងអស់មិនថានៅក្នុងប្រទេសកាណាដានៅក្នុងពិភពលោកទេបាទគឺយើងត្រូវតែធ្វើកម្មវិធីនេះទាំងអស់គ្នាដើម្បីគោរពដល់សិទ្ធិកម្មករទាំងអស់បាទតាំងពីអ្នកធ្វើការមន្ត្រីរាជការដែលទទួលប្រាក់ខែរដ្ឋក្រីទទួលប្រាក់ខែឯកជនក្រីបាទគឺមានច្បាប់មានទម្លាប់គេឧបមាថានៅកាណាដាបងខ្ញុំមិនច្រឡំទេបាទប្រហែលជាខ្ទង់ប្រហែលជា11ដុល្លារជាងបាននៅក្នុង1ម៉ោងបាទសម្រាប់កម្មករដែលប្រាក់ខែទាបបំផុតបាទហើយជីវភាពហ្នឹងគឺរស់នៅសំរុំសម្រាប់តែចាយវិញនៅក្នុងប្រទេសកាណាដាបាទមានមិនមានការខ្វះខាតអីទេហើយការសេវាសុខាភិបាលអីពេលណាជឿស្កាត់អីយើងទៅមន្ទីរពេទ្យដោយមិនបាច់បង់ប្រាក់ទេបាទមិនភ័យមិនព្រួយអំពីការរស់នៅលើជីវភាពរាល់ថ្ងៃទេបាទរាល់ពេលបដកម្មម្ដងតែងតែមានប៉ូលីសតែងតែមានសន្តិសុខអីគេមកបាទប៉ុន្តែសន្តិសុខគេមកការពីបដកោវិញទេមិនមែនមកបកការបដកោទេបាទមិនមកបកកម្មកោក្នុងការទាតម្លើងប្រាក់ខែឬក៏ទៀងទាអីមួយទេបាទគេជួយការពារគ្រប់បែបយ៉ាងបាទគេមិនមកបង្ក្រាបដូចនៅប្រទេសកម្ពុជាយើងបាញ់សម្លាប់ដោយសារកម្មករកម្មការនីរបស់យើងទៀងទាតម្លើងប្រាក់ខែទេបាទនៅក្នុងនេះគេក្នុងស្រុកនេះគេគោរពសិទ្ធិបាទគេមកការពារវិញទេបាទសូមជម្រាបទៅដល់នាយករដ្ឋមន្ត្រីខ្មែរយើងផងបាទសូមមេត្តាអាណិតអាសូរដល់ជីវិតកម្មករបាទបើសិនណាជាគូនរបស់លោកកើតជាកម្មករបាទមានប្រាក់ខែទូចទៀបដូចជាកម្មករផ្សេងទៀតតើលោកគូគិតយ៉ាងណាមិនត្រូវប្រើប៉ូលីសធានសន្តិសុខបង្ការបាតកោនេះបាទជីវិតរបស់បាតកោនេះគឺត្រូវញើទៅលើអាជ្ញាធរបាទញើលើច្បាប់បាទបើយើងអត់គ្រប់ច្បាប់ទេប្រទេសយើងជឿអត់តម្លៃទេមិនមែនអត់តម្លៃទៅកម្មករនេះគឺអត់តម្លៃតែអ្នកដឹកនាំក្នុងប្រទេសកម្ពុជាយើងបងបាទស្ដៅស្ដៅកម្មករប្រើសេរីភាពរបស់គាត់យើងមិនអោយប្រើសេរីភាពបានឯកការបំពេញសិទ្ធិគឺលាលទីផ្លាច់ការបាទគឺកម្មករទាំងអស់ក្នុងគូមៀវនេះត្រូវតែដើរសិទ្ធិសេរីភាពរបស់ខ្លួនកាលណាយើងមានសិទ្ធិសេរីភាពយើងអាចប្រើបានតែយើងបាត់បង់សិទ្ធិសេរីភាពបើយើងមានជំនាញមួយយើងអាចប្រើជំនាញរបស់យើងបានឯកាយើងបាត់បង់ជំនាញរបស់យើងបាទនេះជារឿងជាការពិតបាទពួកយើងខ្ញុំមកទីនេះគឺដើម្បីការគ្រប់គ្រងពីសហជីពក៏ដូចជាការងារនៅក្នុងទូទាំងប្រទេសកាណាដាទាំងមូលគឺយើងធ្វើ corporate ដើម្បីការងារបាទគឺមានគ្រប់សហជីពទាំងពីសហជីពមានក្រសួងប៉ូលីសក្រសួងសុខាភិបាលការងារទូទាំងកាណាដាទាំងមូលគឺនៅកង្វះខាតចំណុចណាមួយគឺថាបងប្អូនយើងគឺតែតែតែមានសហជីពគេគៀមជាអោយតាំងពីការងារហ្វាមលីខ្ញុំមកនេះដើម្បីយុទ្ធសាស្ត្រនិងសេរីភាពដែលស្រុកខ្មែរពុំធំមានយើងចង់បានតែមានសិទ្ធិសេរីភាពមានយុទ្ធសាស្ត្រគឺមានអ្វីអ្វីទាំងអស់និយាយទៅ workers right human right គឺថាកម្មករសិទ្ធិកម្មករទាំងអស់គឺជាសិទ្ធិរបស់យើងទាំងអស់គ្នាគឺរួមសាមគ្គីគ្នាចាដើម្បីភាពរីកចម្រើនចាគឺបើសិនជាយើងអត់មានការងារធ្វើគឺរដ្ឋាភិបាលរបស់យើងអាចចិញ្ចឹមពួកគាត់ពី6ខែទៅ1ឆ្នាំចានឹងចំពោះអ្នកទូទៅដែលយើងបាត់បង់ការងារធ្វើហើយចំពោះស្ត្រីដែលមានផ្ទៃពោះហើយគាត់សម្រាលផងគឺគាត់អាចនៅបាន1ឆ្នាំ
ចារហូតដល់កូនគាត់បានធំបន្តិចហើយគាត់បានចូលធ្វើការវិញជាធម្មតាចាហើយចំពោះមនុស្សចាស់វិញគឺថាដល់អាយុ65ឆ្នាំគឺថាគាត់មានលុយត្រែគឺលុយចូលពីគាត់របស់គាត់គឺថា direct មកចាមិនដល់មិនចាំបាច់ថាយើងទៅទៀមទាទៅតវ៉ាអីទេគឺថាប្រាក់ខែហ្នឹងចូលទៅដល់ធនាគារហ្មងបានប្រហែលដែរបាទអ្នកដែលចូលនិវត្តន៍ហ្នឹងចាហ្នឹងអាស្រ័យទៅលើកិច្ចការងាររបស់គាត់ហើយនឹងក្នុងកំឡុងតែគាត់ធ្វើការតាមប្រហែលឆ្នាំដែលគាត់រួមធ្វើកិច្ចការងារនៅក្នុងប្រទេសកាណាដាចាមិនអាចកំណត់បានទេចំពោះពេលដែលពួកគាត់ឈឺដូចជាខ្ញុំក្មេងៗក៏ដោយក៏មិនចាំបាច់ត្រូវការបង់ប្រាក់អីដែរចាគឺហ្វ្រីទាំងអស់ណារដ្ឋាភិបាលហ៊ុនសែនត្រូវតែយកគំរូតាមលំមហើយ30ឆ្នាំហើយកុំនិយាយជាសាដដែលដដែលថាខ្លួននឹងទៅងើបពីសង្គ្រាមហើយចូលចិត្តតែប្រៀបធៀបទៅតែអាសម័យអត់ឃ្លានណាតែអសូរថាម្ដាយចឹងចូលបរទេសក្រៅប្រទេសហ្នឹងមិនថាធ្លាប់ចឹងចូលដែរហើយនៅតែប្រើអាភាសាដដែលប៉ុន្តែជាពលរដ្ឋនិយាយថាចាំជាពលរដ្ឋក្នុងស្រុកលែងលងណាហ៊ុនសែនកោកាន់តែខ្លាំងហ៊ុនសែនធ្វើឲ្យខ្លួនឯងឡប់ដែរI'm going to go to the wind. Drop the wind, guys. Drop the wind. Oh, it's a great way.